ជម្រាបសួរបងប្អូនទាំងអស់គ្នាតបងថ្ងៃនេះមកបញ្ចុះតម្លៃត្បូងជាពិសេសទៀតហើយណាបងតបងថ្ងៃនេះខ្ញុំមានបឹងកញ្ចាក់គូកវលមួយគូអានេះមុខកាត់របស់គេគឺ5លី8គុណនឹង7លីកន្លះបង5លី8គុណនឹង7លីកន្លះទឹក2គ្រាប់នឹង2ក្រាត់ចិត្តបងមួយគ្រាប់មួយក្រាត់ជាងបងសាច់ឡតស្អាតអត់មានបែកទេណាបងពណ៌ស្លឹកឈើនេះហ៎ពណ៌បើយើងនិយាយទៅថាពណ៌ស្លឹកស្វាយចាស់បងនេះណាស្អាតបងរៀងរបស់គេនិយាយទៅលក្ខណៈពងកពើជ្រុងបងអានេះណាពងកពើជ្រុងបងសាច់ឡតស្អាតអត់មានបែកទេណាបងតបងពីរគ្រាប់នេះបងណាពីរគ្រាប់នេះយើងធ្វើគូកវលយើងចង់ធ្វើកវលកាយក៏បានយើងចង់យកទៅឡោមជាមួយនឹងពេជ្រក៏បានដែរណាបងតម្លៃរបស់គេ260បងតបងត្រាប់បងដែលចូលមើលវីដេអូនេះខ្ញុំគិតជូនត្រឹមតែ200ដុល្លារណាបងសម្រាប់មួយគូនេះនៅរៀងយូរដែរហើយរកម្ចាស់អត់តន់ឃើញទេអញ្ចឹងថ្ងៃនេះគឺខ្ញុំបញ្ចុះតម្លៃជាពិសេសឲ្យហ្មងណាបងណាតបងត្រាប់បងដែលស្រឡាញ់មួយគូនេះអាចថតចូលឆាតបានណាបងណាតម្លៃ260បញ្ចុះនៅសល់ត្រឹមតែ200ដុល្លារបងមានតែមួយគូទេណាបងតោះខ្ញុំទៅទៀតបងស្រឡាញ់ថតចូលឆាតណាបងណាតបងខ្ញុំទៅជាមួយនឹងតទឹមគូអានេះធ្វើជាជៀនបងហ្នឹងហើយច្រឡំគូកវលយើងលក្ខណៈយើងធ្វើជៀនឬក៏ធ្វើលក្ខណៈកងភ្លោះអីបងហ្នឹងហើយយើងធ្វើជៀនបជ្រោះធ្វើអីបងប្រភេទតទឹមឆ្នៃឆៅបងអូយស្អាតដល់ភ្លើងពេញស្អាតគូតពេញភ្លើងពេញចណៃពេញស្អាតណាបងណាហ្នឹងហើយបងមកគូនេះបងណាមកកាត់របស់គេគឺអាមកតំណក់ទឹកហ្នឹងគឺ4លី2គុណនឹង6លី1ដល់ពេលអាពងកពើហ្នឹង3លីកន្លះគុណនឹង6លី2បង2គ្រាប់ហ្នឹង1ការ៉ាត់08បងណា2គ្រាប់ហ្នឹង1ការ៉ាត់08តបងតម្លៃរបស់គេ170ខ្ញុំបញ្ចុះនៅសល់ត្រឹមតែ120ដុល្លារណាបង170បញ្ចុះនៅសល់ត្រឹមតែ120ឯបងមួយគូនេះសាច់ឡតស្អាតណាបងណាស្រឡាញ់អាចឆាតមកបានបងប្រភេទទទឹមឆ្នៃឆៅសម្រាប់បងចង់បានទទឹមបៃលិនពាក់សុទ្ធៗបងកុំភ្លេចឆាតមកបងណាមួយគូនេះតម្លៃគឺពិសេសជូនណាបងណាតបងខ្ញុំទៅទៀតតបងខ្ញុំទៅជាមួយនឹងបឹងកញ្ចាក់ពណ៌ព្រៀងខ្យល់មួយគ្រាប់អានេះមុខ5លី2បងមុខ5លី2មួយគ្រាប់នឹង65សតាងបងណា65សតាងសាច់ឡតស្អាតបងរៀងមុខពេជ្របងមួយគ្រាប់នេះតម្លៃត្រឹមតែ20ដុល្លារបងត្រាប់បងចង់យកធ្វើជៀនធ្វើអីក៏បានដែរណាបងធ្វើបតោងសាច់កធ្វើអីបងមួយគ្រាប់នេះគិតជូនត្រឹមតែ20ដុល្លារបងមានតែមួយខ្ញុំលក់ប្រហើយណាបងណាហ្នឹងអញ្ចឹងត្រាប់បងដែលស្រឡាញ់ថតចូលឆាតណាបងណាមុខ5លី2បងស្រឡាញ់ថតចូលឆាតតបងខ្ញុំទៅទៀតបងតោះអានេះទទឹមមួយគ្រាប់នេះ4លី1បងណាមួយគ្រាប់នេះ4លី1បងស្អាតបងប្រភេទទទឹមឆ្នៃឆៅអញ្ចឹងសម្រាប់បងចង់យកតាមទុកធ្វើកងធ្វើអីតើយើងទិញមួយគ្រាប់អញ្ចឹងពួកអីទំហំគ្រាប់ទំហំសេរី4លី4លី1ឬក៏4លីឡើងណាបងបាច់ចាំថាដល់4លីទេសេរីចាប់ពី3លីកន្លះមុខពេជ្រចេះមុខមូលចេះក៏ជាប្រភេទវងដែរកម្រដែរអញ្ចឹងបងចង់បានតើយើងសំចង់បានគ្រាប់ពុំធំដល់យើងទិញម្ដងមួយគ្រាប់ពីរគ្រាប់ពេលដែលមានលក់អញ្ចឹងបងហ្នឹងហើយយើងសំទៅហ្នឹងហើយបានគ្រាប់ធំអញ្ចឹងណាបងហ្នឹងហើយព្រោះប្រភេទបងទទឹមសុតរបស់យើងនិយាយទៅបៃលិនរបស់យើងអត់ងាយមានគ្រាប់ធំទេអញ្ចឹងគឺទំហំ4លី4លីឡើងហ្នឹងនិយាយទៅគឺប្រភេទបងដែលកម្រឲ្យបងរាប់ឆ្នាំរំមួយឆ្នៃបានតារីមួយខ្សែដៃមិនងាយមានទៀតហ្នឹងបងអត់ងាយមានទេអញ្ចឹងវាលោតបានមួយគ្រាប់ទេអញ្ចឹងមួយគ្រាប់នេះទំហំ4លី1បងតម្លៃត្រឹមតែ50ដុល្លារណាបងណាតបងមួយគ្រាប់នេះតម្លៃត្រឹមតែ50ដុល្លារទេចាប់ប្រាំថតចូលឆាតណាបងណាតបងខ្ញុំទៅជាមួយនឹងកដៀងមួយគ្រាប់ប្រភេទកដៀងទឹករ៉ូយ៉ាល់បងអូយស្អាតខ្លាំងមែនតើបងមួយគ្រាប់នេះនិយាយទៅគឺសាច់ឡតស្អាតហ្មងបងអានេះមុខកាត់របស់គេ5លី2គុណនឹង7លី2បងស្រាប់បងចង់ធ្វើអញ្ជៀនអីនិយាយទៅគឺត្រូវហ្មងណាបងណាមួយគ្រាប់នឹង1ការ៉ាត់20បងប្រភេទកដៀងឆ្នៃឆៅដូចគ្នាតម្លៃរបស់គេមួយគ្រាប់នឹងត្រឹមតែ320ណាបងត្រឹមតែ320ឯងបង ស្រឡាញ់ថតចូលឆាតបងអើយ។ ទឹកសេរីនេះមិនងាយនឹងឆ្នៃបានទេ និយាយទៅប្រភេទករៀងទឹករយ៉ាល់នេះហ៎ និយាយទៅប្រភេទទឹកលេខ1 ឯបងបងដែលទិញត្បូងទិញឲ្យដែរបានទឹកស្អាត អាចសាកមកគ្រាប់នេះបាន។ ចង់ដឹងថាប្រភេទទឹកស្អាតនិងទឹកបែបម៉េច បងអាចសាកមកគ្រាប់នេះបានណាបងណា។ ហ្នឹងហើយ អានេះយកទៅបងមើលអីផ្សេងទៀតមើលលែងចូលភ្នែកឯបង មើលករៀងផ្សេងទៀតមើលលែងចូលភ្នែកបង ពួកអីទិញបានទឹកប្រភេទសេរីនេះ។ មុខរបស់គេ5លី2គុណនឹង7លី2 1ការ៉ាត់20បង។ តោះ មកគ្រាប់នេះស្អាតណាបង ស្រឡាញ់ថតចូលឆាតបងណា មានតែមួយមួយទេ។ តោះ ខ្ញុំទៅទៀតតបង ខ្ញុំទៅជាមួយនឹងទទឹម អូយ ទទឹម5គ្រាប់នេះ ធ្វើជាបងឲ្យធ្វើបតោងលក្ខណៈ5គ្រាប់ចុះមកក្រោមចេះឃើញស្អាតបង ធ្វើជៀនវ៉ែនក៏ស្អាតដែរបង។ អានេះអឺទឹករបស់គេក្រហមកលាប់ដិតណាបង ស្អាតណា។ បើយើងនិយាយអឺមួយទៀតយើងហៅថាក្រហមស្រស់ ហ្នឹងហើយ ទឹកក្រហមស្រស់ ពណ៌នេះនិយាយទៅគឺអត់ចាញ់ពេលទេ អ្នកអត់ចេះស្រឡាញ់ត្បូងឃើញក៏ស្រឡាញ់ដែរពណ៌ហ្នឹងហ៎បង ស្អាតខ្លាំងបង ប្រភេទទទឹមទឹកលេខ1ហ្មងណាបងណា។ មុខកាត់របស់គេ3លី3ដល់3លីកន្លះបង 3លី3ដល់3លីកន្លះតបង 5គ្រាប់ហ្នឹងគឺសាច់ឡតស្អាត តម្លៃត្រឹមតែ120ដុល្លារណាបង។ មានតែ5គ្រាប់ហ្នឹងទេ អ្នកលក់បើសេរើសបានច្រើនគ្រាប់យកធ្វើជាសេរីខ្សែដៃឯង ប៉ុន្តែរើសអត់បាន អញ្ចឹងមានតែ5គ្រាប់ហ្នឹង គឺយើងរើសវាយកមកធ្វើចិញ្ចៀនចឹងទៅ លក់តាមនឹងចឹងទៅអញ្ចឹងហ៎បង។ ហ្នឹងហើយ មិនមែនថាយើងចង់បានទឹកសេរីនឹងប្រហែលគ្រាប់ប្រហែលគ្រាប់តាមនេះ យើងអត់អាចកំងកើតទេបង តែពួកអីយើងឆ្នៃ យើងឆ្នៃទៅតាមទំហំត្បូង រាងត្បូង ទឹកត្បូង ពេលដែលយើងឆ្នៃហើយគឺយើងត្រូវការជ្រេវាផ្សេងផ្សេងគ្នាអញ្ចឹងណាបង។ ពេលខ្លះទំហំប៉ុនគ្នា ប៉ុន្តែទឹកខុសគ្នាអញ្ចឹងហ៎បង វាអត់បានមកប្រូមួយសែតទេ។ ហ្នឹងហើយ អញ្ចឹងត្រាប់បងប្អូនស្រឡាញ់ចង់បាន5គ្រាប់នេះណា ចង់សាកពីពេករបស់ខ្ញុំ អាចសាក5គ្រាប់នេះក៏បានដែរណាបងណា តម្លៃត្រឹមតែ120ទេបង។ តោះ គឺពិសេសពិសេសណាតម្លៃហ្នឹងបង ស្រឡាញ់ថតចូលឆាតណាបងណា។ តបង ខ្ញុំទៅនឹងជាមួយនឹងឈុតត្បូងទទឹមចម្រុះពណ៌មួយឈុតបង អូយ ស្អាតណាបង។ បង អានេះយើងធ្វើលក្ខណៈខ្សែកវែងវែងណា ដាំលក្ខណៈខ្សែកវែងវែង4 4គ្រាប់ម៉ូត LV ចឹងបង ក៏ឃើញស្អាតដែរ។ យើងពាក់លក្ខណៈប្រចាំថ្ងៃ យើងមិនបាច់ចាំប្រើបតោងក៏បានដែរណាបង នឹងឲ្យស្អាតបង។ អានេះយើងសល់យើងយកមកធ្វើឈុតខ្សែដៃ ធ្វើកវល ធ្វើឲ្យបាន ឬក៏យើងធ្វើស្វារីលក្ខណៈពាក់ជុំកក៏ឃើញស្អាតដែរ។ អានេះនិយាយទៅគឺខ្ញុំរៀបចេញមកបង អូយ និយាយទៅគឺស្អាតស្អាតមែនតែនបង ពណ៌របស់គេមើលទៅឡើងឃើញស្រស់ហ្មងណា។ ហ្នឹងហើយ ទំហំត្បូងអីគឺប្រហាក់ប្រហែលគ្នាប៉ុនប៉ុនគ្នាហ្មងបង ស្អាតបង។ តបង មកប្រអប់នេះណាបងណា មុខកាត់របស់គេ2លី6ដល់2លី8បង 15ការ៉ាត់បង តម្លៃរបស់គេ255ដុល្លារបងណា។ អញ្ចឹងតម្លៃថតចូលឆាតណាបងណា អរគុណ។